តើភាពជឿជាក់វាកើតឡើងចេញមកពីអីគេអានេះគឺជាចំណុចមួយដែលខ្ញុំកាលនៅពីក្មេងខ្ញុំតែងតែសួរខ្លួនឯងថាអាហ្នឹងឯងដែលខ្ញុំស្រឡាញ់អាហ្នឹងឯងដែលជា passion របស់ខ្ញុំពេលដែលខ្ញុំរៀន public speaking ដំបូងខ្ញុំគិតថាចេះវាអត់តំណងសោះនិយាយទៅគេអត់សូវយល់ណាហើយដោយសារតែមកពីខ្ញុំអត់សូវមានភាពជឿជាក់ផងហើយទី2ខ្ញុំអត់សូវគេហៅថាបានរៀបចំឲ្យបានល្អផងអញ្ចឹងឯងដល់ពេលដែលឡើងនិយាយមានអារម្មណ៍ថាអើយមិនគួរណាត្រូវនិយាយអញ្ចឹងសោះអូយខ្ញុំដឹងអញ្ចឹងដូរទៅនិយាយពាក្យនេះវិញខ្ញុំចាប់ផ្ដើម reflect back មកវិញខ្ញុំកែកំហុសទៅលើចំណុចមួយចំនួនដែលខ្ញុំត្រូវកែទី1គឺខ្ញុំចាប់ផ្ដើមសរសេរ script ហើយ rehearse ឲ្យបានច្រើនដងទី2នៅពេលដែលគេឲ្យ feedback ខ្ញុំមកគឺខ្ញុំចាប់ផ្ដើមផ្លាស់ប្ដូរវាព្រោះអីពេលដែលគេឲ្យ feedback មកបើមិនយើងអត់ផ្លាស់ប្ដូរទេវាអត់មានអីនឹងកើតឡើងទេហើយអញ្ចឹងហើយយើងគិតថា confidence ណាវាកើតឡើងចេញពីច្រើនចំណុចដែរចេញពីរឿងអីដែលយើងមានបទពិសោធន៍ចេញពីរឿងអីដែលយើងធ្វើដដែលហើយជាមួយនឹងការចេះខែកំហុសអញ្ចឹងហើយបានវាបង្កើតឡើងជាភាពជឿជាក់នៅក្នុងចិត្តរបស់យើងហើយយើងអាចនិយាយទៅវាមានទំនុកចិត្តច្រើនជាងមុនហើយយើងនិយាយទៅវាអត់សូវគិតថាអូខេខ្ញុំនិយាយទៅវាមិនសូវល្អឬក៏អត់សូវគ្រប់គ្រាន់